សង្គមស៊ីវិលទាមទារឲ្យក្រសួងសុខាភិបាលស៊ើបអង្កេតករណីពលស្រាស្លាប់ចំនួន4នាក់និងរងគ្រោះជាច្រើនអ្នកផ្សេងទៀតតឡាការក្រុងបានសមាការករណីសមាជិកបក្សសង្គ្រោះជាតិ10នាក់ពីបទចោទប្រកាន់ថាក្បត់ជាតិនៅថ្ងៃទី8ខែធ្នូលោកកំសុខាថាកងកម្លាំងស៊ីវិលជាច្រើនតាមដានខ្លំមើលលោកធ្វើឲ្យប្រជាពលរដ្ឋភ័យខ្លាចនិងបង្កក្តីបារម្ភចារួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាប់ចាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមមានក្រុមគូសាររបស់លោកឲ្យនៅក្នុងផ្ទះដោយបារម្ភពីការរីករាលដាលនៃជំងឺ Covid-19 ក្រោយតែបានរកឃើញថាមានស្ត្រីខ្មែរម្នាក់មានផ្ទុកមេរោគ Covid-19 បានដើរចូលទៅក្នុងផ្សារអ៊ីអនមួយក្នុងរាជធានីភ្នំពេញនិងបានទៅខេត្តសៀមរាបកាលពីពេលថ្មីនេះចាក្រសួងសុខាភិបាលប្រកាសបិទផ្សារអ៊ីអនមួយនៅទីក្រុងភ្នំពេញភ្លាមជាបណ្ដោះអាសន្នកាលពីយប់ថ្ងៃទី28ខែវិច្ឆិកាក្រោយតែរកឃើញស្ត្រីរូបនោះមានផ្ទុកមេរោគ Covid-19 ដើរចូលផ្សារដើម្បីទៅញ៉ាំអាហារនិងទិញអីវ៉ាន់ចាសសារសម្លេងរបស់លោកហ៊ុនសែនដែលទំព័រ Facebook ក្រសួងព័ត៌មានបានផ្សព្វផ្សាយប្រាប់ទៅក្រុមគូសានិងមន្ត្រីសំខាន់របស់លោកឲ្យប្រាប់ដល់ក្រុមគូសានិងកូនចៅឲ្យប្រយ័ត្នប្រយែងកុំឲ្យចេញទៅខាងក្រៅផ្ទះឲ្យសោះលោកក៏បានបញ្ជាក់ថាស្ត្រីដែលឆ្លងជំងឺ Covid-19 នេះបានធ្វើដំណើរទៅខេត្តសៀមរាបផងនិងជួបផ្សារអ៊ីអនផងនោះមិនដឹងថាមានតំណែងតំណងជាមួយអ្នកណាខ្លះនោះឡើយតែកូនយើងទាំងអស់កុំឲ្យចេញទៅណាក្នុងនេះនៅទីក្រុងភ្នំពេញមានបញ្ហាធំគឺទាក់ទងជាមួយនឹងផ្សារអ៊ីអនហើយនឹងក្រសួងមហាផ្ទៃហើយមានអ្នកឆ្លងតពីសៀមរាបនេះចូលទៅដល់ភ្នំពេញហើយដល់មិនដឹងថាទៅតាណាខ្លះអញ្ចឹងចាប់កូនចៅនៅក្នុងផ្ទះទាំងអស់ស្រាប់ឲ្យបានធ្វើលឿនបំផុតកុំឲ្យដើរចេញទៅហាងនេះហាងនោះភ្លាមនឹងឲ្យធ្វើសកម្មភាពភ្លាមព្រោះឥឡូវនេះគឺមានបញ្ហានៅសៀមរាបផងនៅភ្នំពេញផងគឺដោយសារប្រព័ន្ធរបស់អគ្គនាយកខាងពន្ធនាគារនោះមកឆ្លងពីនេះព្រោះឃើញកូវីដហើយមិនដឹងថាឆ្លងប្រមាណទៀតហើយខ្ញុំចូលមកផ្សារយីអនហើយមិនដឹងថាទៅកន្លែងណាខ្លះទៀតទេអញ្ចឹងដើម្បីប្រុងប្រយ័ត្នគឺឲ្យនៅក្នុងផ្ទះចានៅប្រហែលម៉ោងក្រោយមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកំពុងស្ថិតនៅទីក្រុងសៀមរាបបានប្រកាសជាផ្លូវការជាបន្ទាន់មួយនៅយប់ថ្ងៃដដែលនោះតាមរយៈវីដេអូមួយដែលបានផ្សព្វផ្សាយតាមក្រសួងព័ត៌មានថាករណីឆ្លងលើកនេះអាចចាត់ទុកថាជាការឆ្លងចូលសហគមន៍ដូចជានៅរាជធានីភ្នំពេញសៀមរាបបន្ទាយមានជ័យនិងនៅខេត្តមណ្ឌលគិរីលោកហ៊ុនសែនក៏បានចេញបញ្ជាជាបន្ទាន់ចំពោះមន្ត្រីជាន់ខ្ពស់ជាច្រើនរូបដែលមានជាប់ពាក់ព័ន្ធដោយប្រយោលឬក៏ដោយផ្ទាល់ក្រោយពីបានប្រស្រ័យទាក់ទងជាមួយនឹងអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធនាគារក្រសួងមហាផ្ទៃលោកឆែមសវុតដែលភរិយារបស់លោកត្រូវបានគេរកឃើញថាបានឆ្លងជំងឺ Covid-19 យើងបានរកឃើញករណីមួយទៅលើប្រពន្ធភរិយារបស់អគ្គនាយកពន្ធនាគារដែលមានការកើតនៅ Covid-19 នេះជាករណីដំបូងបំផុតដែលយើងអាចចាត់ទុកថាជាការឆ្លងក្នុងសហគមន៍ក្នុងស្ថានភាពបែបនេះរាជរដ្ឋាភិបាលបានប្រកាន់យកវិធានការបន្តដោយធ្វើការប្រមូលផ្តុំអ្នកដែលជាប់ពាក់ព័ន្ធទាំងផ្ទាល់ទាំងប្រយោលមានថ្នាក់ឧបនាយករដ្ឋមន្ត្រីគឺសម្ដេចកន្លងហោមសុខេងអាដាមប៊ុនឈិនអាដាមការិតក៏ដូចជាមេដឹកនាំមួយចំនួនទៀតដែលបានប្រជុំជាមួយគ្នាចាំបាច់ត្រូវធ្វើចាត់តុលាការហើយក៏ត្រូវធ្វើការធ្វើតេស្តឲ្យហ្មត់ចត់ក្នុងចំណោមនោះអាចមានទាំងក្រុមគ្រួសារចាទីស្រីនៅមិនទាន់អាចតាក់ទងអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធនាគារក្រសួងមហាផ្ទៃលោកឆែមសវុតនិងអ្នកនាំពាក្យក្រសួងសុខាភិបាលដើម្បីសុំការបញ្ជាក់អំពីហេតុការណ៍ឆ្លងថ្មីនៃជំងឺ Covid-19 នេះបានទេកាលពីយប់ថ្ងៃទី28ខែវិច្ឆិកាទោះជាយ៉ាងណាលោកនឹងមិនទាន់បានប្រកាសឲ្យបិទសាលារៀនរោងម៉ាវស្របរោងភាពយន្តសារមន្ទីរនិងមណ្ឌលកំសាន្តនានាដោយការពីព្រឹត្តិការណ៍3វិច្ឆិកានោះទេចានៅទន្ទឹមនេះលោកហ៊ុនសែនថាលោកនៅតែបន្តចូលរួមធ្វើជាអធិបតីក្នុងការបើកការដ្ឋានសាងសង់ចំនួន38ខ្សែក្នុងក្រុងសៀមរាបនៅថ្ងៃទី30ខែវិច្ឆិកាខាងមុខជាដដែលដោយគ្មានការប្រែប្រួលនោះឡើយប៉ុន្តែលោកថាត្រូវតែមានការប្រុងប្រយ័ត្នក្នុងការចូលរួមពិធីនោះចាក្នុងវីដេអូដដែលនោះលោកហ៊ុនសែនក៏បានប្រាប់ឲ្យមានការប្រុងប្រយ័ត្នខ្ពស់នៅក្នុងពន្ធនាគារបៃសរក្រែងមានការឆ្លងរីករាលដាលចាលោកក៏បានវិនិយោគឲ្យប្រជាពលរដ្ឋកុំឲ្យជ្រួលច្របល់ក៏ប៉ុន្តែត្រូវយកចិត្តទុកដាក់ជាទីបំផុតដូចជាពាក់ម៉ាស់លាងដៃញឹកញាប់តាមការណែនាំរបស់ក្រសួងសុខាភិបាលលោកថាប្រសិនបើមិនចាំបាច់សូមកុំចេញពីផ្ទះឲ្យសោះដើម្បីទប់ស្កាត់ការឆ្លងរាលដាលជាទ្រង់ទ្រាយធំចូលដល់សហគមន៍យ៉ាងលោកនាងជាទីមេត្រីមន្ត្រីសង្គមស៊ីវិលទាមទារឲ្យក្រសួងសុខាភិបាលស៊ើបអង្កេតករណីពលស្រាសនិងទឹកអណ្ដូងនៅក្នុងខេត្តកំពង់ឆ្នាំងដែលបណ្ដាលឲ្យមានមនុស្ស6នាក់ស្លាប់និងជិត40នាក់ផ្សេងទៀតកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យក្នុងនោះក៏មានប្រសង់ផងដែរចារដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកមុំមិនហេងបានបញ្ជាឲ្យមន្ត្រីសុខាភិបាលចុះទៅកន្លែងកើតហេតុជាបន្ទាន់ដើម្បីស្វែងរកមូលហេតុនៃការពលនោះពីរដ្ឋធានី Washington លោកហេងរស្មីរាយការណ៍ព័ត៌មាននេះអ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សអាត់ហុកខេត្តកំពង់ឆ្នាំងលោកសំច័ន្ទគៀមានប្រសាសន៍ថានេះមិនមែនជាលើកទី1ទេដែលកើតមានឡើងនៅក្នុងខេត្តកំពង់ឆ្នាំងដោយសារតែប្រជាពលរដ្ឋពលស្រានិងថ្នាំបំផ្លាញសត្វល្អិតដែលពលរដ្ឋយកទៅប្រើប្រាស់សម្រាប់ធ្វើកសិកម្មលោកបន្តថាក្រសួងសុខាភិបាលនិងក្រសួងកសិកម្មគួរតែបើកធ្វើការស៊ើបអង្កេតរួមគ្នាចំពោះករណីពលស្រានិងពលទឹកអណ្ដូងទាំងពីរករណីនេះដើម្បីរកមូលហេតុពិតប្រាកដដើម្បីកុំឲ្យប្រជាពលរដ្ឋស្លាប់និងរងគ្រោះទៅថ្ងៃក្រោយទៀត
ជាមហោឆ្គងមួយដែរដែលខាងអាជ្ញាធររដ្ឋក្នុងការគ្រប់គ្រងគេហៅថាសេវាផ្គត់ផ្គង់សេវាផលិតប្រានោះវាអត់ច្បាស់លាស់បាទអញ្ចឹងបន្តឲ្យមានអ្នកដែលផលិតស្រាដែលអត់មានបច្ចេកទេសអត់មានមុខវិជ្ជាជីវៈអត់មានអីហ្នឹងតែធ្វើឬស្រាដែលនាំចូលដោយអត់បានគ្រប់គ្រងហ្នឹងអញ្ចឹងវាធ្វើឲ្យមានពលរដ្ឋមានស្រងទុកបាត់ហ្នឹងនៅស្រុកទឹកផុសខេត្តកំពង់ឆ្នាំងកាលពីថ្ងៃទី28វិច្ឆិកាមានពលរដ្ឋ2នាក់បានស្លាប់និង13នាក់ផ្សេងទៀតរួមទាំងព្រះសង្ឃនិងកុមារផងកំពុងសង្គ្រោះព្យាបាលនៅក្នុងមន្ទីរពេទ្យក្រោយពីពួកគេបានទទួលទានទឹកអណ្ដូងនៅតាមវាលស្រែក្រោយពីសម្រាប់បាយថ្ងៃត្រង់មន្ត្រីសុខាភិបាលថាមូលហេតុដែលនាំឲ្យពលនេះសង្ស័យថាបណ្ដាលមកពីថ្នាំពុលបាញ់សម្លាប់សត្វល្អិតដែលកសិករបាញ់ស្រូវហើយបានហូរចូលទៅក្នុងទឹកអណ្ដូងដែលប្រជាពលរដ្ឋទទួលទានចំណែកមួយករណីទៀតសម្រាប់ប្រជាពលរដ្ឋនៅក្នុងខេត្តកំពង់ឆ្នាំងដដែលនេះមានពលរដ្ឋចំនួន4នាក់បានស្លាប់និង22នាក់ផ្សេងទៀតកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យខេត្តកំពង់ឆ្នាំងនិងអ្នកខ្លះទៀតបញ្ជូនមកសម្រាប់ព្យាបាលនៅក្នុងទីក្រុងភ្នំពេញដោយសារតែពុលស្រាទាក់ទិនទៅនឹងបញ្ហាពុលស្រានិងថ្នាំសម្លាប់សត្វល្អិតនៅក្នុងខេត្តកំពង់ឆ្នាំងនេះរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកមុំមុនហេងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី28វិច្ឆិកាថាមន្ត្រីក្រសួងសុខាភិបាលកំពុងធ្វើកិច្ចការងារនេះក្រុមការងារកំពុងចុះធ្វើការនៅខាងយប់បាទរកឃើញមូលហេតុអីដែរណាបាទកំពុងចុះធ្វើការនៅខាងយប់អូខេណាចំណែកអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអវណ្ឌិនមានប្រសាសន៍ថាមូលហេតុដែលនាំឲ្យពលនេះបានកើតមានឡើងដោយសារតែកាលពីថ្ងៃទី28វិច្ឆិកាប្រជាពលរដ្ឋនៅភូមិជីប្រងឃុំជៀបស្រុកទឹកផុសខេត្តកំពង់ឆ្នាំងបានយកថ្នាំសម្រាប់បាញ់រលឹកមកលាយជាមួយនឹងស្រាសហើយនាំគ្នាទទួលទាននៅក្នុងពិធីបុណ្យសពក៏ធ្វើឲ្យពលតែម្ដងអ្នកស្រីបានបន្តថាមនុស្សចំនួន4នាក់បានស្លាប់ដោយសារតែមានសភាពធ្ងន់ធ្ងរពេកពេលដែលបញ្ជូនទៅព្យាបាលសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យខេត្តកំពង់ឆ្នាំងចំណែក33នាក់ផ្សេងទៀតកំពុងតែសង្គ្រោះនៅក្នុងមន្ទីរពេទ្យនិងមជ្ឈមណ្ឌលអភិវឌ្ឍខេត្តដោយឡែកពលរដ្ឋ4នាក់ផ្សេងទៀតបានបញ្ជូនមកសង្គ្រោះនៅមន្ទីរពេទ្យកាឡាម៉ែតក្រុងភ្នំពេញអ្នកស្រីបានណែនាំប្រជាពលរដ្ឋកុំឲ្យទទួលទានស្រាសដែលរៀបចំដោយគ្មានបច្ចេកទេសត្រឹមត្រូវដើម្បីជៀសវាងការពុលដែលនាំឲ្យគ្រោះថ្នាក់ដល់អាយុជីវិតនេះមិនមែនជាលើកទី1ទេចំពោះករណីពុលស្រាសនៅក្នុងខេត្តកំពង់ឆ្នាំងកាលពីឆ្នាំ2013មានប្រជាពលរដ្ឋនៅក្នុងស្រុកទឹកផុសដដែលនេះចំនួន15នាក់បានស្លាប់និង77នាក់ផ្សេងទៀតបានធ្លាក់ខ្លួនជឿធ្ងន់ធ្ងរក្រោយពីទទួលទានស្រាសដែលរកឃើញថាមានជាតិមេតាណុលក្នុងស្រាលើសពី 0.15% របាយការណ៍លទ្ធផលវិភាគសំណាក់ស្រាសចំនួន8សំណាក់ត្រូវបានមជ្ឈមណ្ឌលជាតិពិសោធន៍សុខាភិបាលធ្លាប់អះអាងថាក្នុងចំណោមទីតាំងផលិតស្រាចំនួន8ទីតាំងមាន3ទីតាំងរកឃើញថាមានជាតិពុលឬអេតាណុលមានកម្រិតខ្ពស់បណ្ដាលឲ្យអ្នកផឹកពុលទីតាំងទី1មានកម្រិតរហូតដល់ 1.43% ទីតាំងទី2មានកម្រិត 1.74% និងទីតាំងទី3មានកម្រិតដល់ 0.20% មន្ត្រីសុខាភិបាលថាតាមការស្រាវជ្រាវបានបង្ហាញឃើញថាអ្នកពុលនិងអ្នកស្លាប់ទាំងនោះសុទ្ធសឹងតែមានប្រវត្តិផឹកស្រាដែលបិទឬផលិតដោយខ្លួនឯងដោយគ្មានការត្រួតពិនិត្យត្រឹមត្រូវតាមបច្ចេកទេសមាត្រា225នៃក្រមព្រហ្មទណ្ឌបានចែងថាអំពើដែលធ្វើឲ្យអ្នកដទៃផឹកលេបឬបញ្ចូលទៅក្នុងខ្លួនអ្នកដទៃតាមមធ្យោបាយណាក៏ដោយចេតនានៅសារធាតុពុលដែលបណ្ដាលឲ្យខូចសុខភាពត្រូវចាត់ទុកថាជាអំពើហិង្សាដោយចេតនាចំណែកមាត្រា224នៃក្រមដដែលនេះបានចែងថាអំពើហិង្សាដោយចេតនាត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី7ឆ្នាំដល់15ឆ្នាំការបើអំពើនេះបណ្ដាលឲ្យជនរងគ្រោះស្លាប់ដោយគ្មានចេតនាសម្លាប់ខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាយកជាទីមេត្រីតុលាការក្រុងភ្នំពេញបន្តកោះហៅសមាជិកនិងសកម្មជនរបស់បកសង្គ្រោះជាតិ10នាក់ទៀតឲ្យចូលសវនកម្មនៅថ្ងៃទី8ខែធ្នូឆ្នាំ2020ខាងមុខតុលាការក្រុងភ្នំពេញកាលពីថ្ងៃទី28ខែវិច្ឆិកាបានចេញការកោះហៅប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិប្រចាំខេត្តកំពង់ឆ្នាំងលោកកែវថៃនិងសកម្មជនរបស់បកចំនួន9នាក់ផ្សេងទៀតពាក់ព័ន្ធនឹងបទចោទរួមគំនិតក្បត់ញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងញុះញង់កុំឲ្យយោធិនស្ដាប់បង្គាប់ចាលោកកែវថៃបានសរសេរនៅលើគណនី Facebook របស់លោកថាលោកនិងសកម្មជន9នាក់នោះនឹងចូលរួមសវនកម្មនៅថ្ងៃទី8ខែធ្នូខាងមុខចាចាប់តាំងពីមានការប្រកាសជាលើកទី2នៃការធ្វើមាតុភូមិនិវត្តរបស់ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីមករបស់ក្រុងភ្នំពេញក៏បានចាប់ផ្ដើមកោះហៅសមាជិកសកម្មជននិងអ្នកគាំទ្របកសង្គ្រោះជាតិសរុបជាង100នាក់ឲ្យចូលទៅសវនកម្មតាក់ទងនឹងសំណុំរឿងដូចគ្នានេះកាលពីពេលថ្មីៗនេះតុលាការក៏បានកោះហៅមនុស្សយ៉ាងហោចណាស់ជាង130នាក់ឲ្យចូលបំភ្លឺក្នុងតុលាការនៅថ្ងៃទី1ក៏ប៉ុន្តែដល់ថ្ងៃកំណត់តុលាការក្រុងភ្នំពេញក៏បានសម្រេចលើកពេលជំនុំជម្រះរឿងក្តីនេះទៅខែមករានិងខែមីនាឆ្នាំ2021ខាងមុខចាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាអ្នកស្រីរ៉ូណាស្មីតចាត់ទុកការជំនុំជម្រះក្តីទ្រង់ទ្រាយធំទៅលើសកម្មជនរបស់បកសង្គ្រោះជាតិនេះថាទំនងជាកើតចេញពីហេតុផលនយោបាយខ្វះមូលដ្ឋានច្បាប់ច្បាស់លាស់និងជាការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើសិទ្ធិទទួលបាននីតិវិធីត្រឹមត្រូវដែលបានបង្កើតឡើងយ៉ាងរឹងមាំដោយច្បាប់សិទ្ធិមនុស្សអន្តរជាតិចាអ្នកស្រីបានបន្ថែមទៀតថាដំណើរការក្តីរបស់តុលាការទំនងជាផ្នែកមួយនៃយុទ្ធសាស្ត្របំផិតបំភ័យនិងបំបាក់មុខគូប្រជែងរបស់រដ្ឋាភិបាលចាអ្នកស្រីសម្ដែងក្តីកង្វល់យ៉ាងខ្លាំងអំពីការជំនុំជម្រះក្តីទ្រង់ទ្រាយធំបែបនេះដែលជាប់ពាក់ព័ន្ធទៅនឹងគណៈបកសង្គ្រោះជាតិជាពាក់ព័ន្ធនឹងប្រធានគណៈបកប្រឆាំងវិញលោកកឹមសុខាអះអាងថាកម្លាំងសមត្ថកិច្ចដែលមិនស្លៀកពាក់ឯកសណ្ឋានមានទាំងជិះម៉ូតូនិងជិះឡានបានតាមដានលោកនិងតាមថតរូបនៅសកម្មភាពរបស់លោកស្ទើរតែនៅគ្រប់ខេត្តនៃតំបន់ភាគឥសានប៉ុន្តែអ្នកនាំពាក្យនគរបាលវិញឆ្លើយតបថាបើមានសមត្ថកិច្ចស្លៀកពាក់ស៊ីវិលតាមដានមែននោះគឺមិនបង្ហាញឲ្យលោកកឹមសុខាដឹងខ្លួនឡើយចាលោកខេងរស្មីមានសេចក្តីរាយការណ៍មួយទៀតជំវិញព័ត៌មាននេះ
ប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាឲ្យដឹងនៅលើ Facebook នៅថ្ងៃទី28វិច្ឆិកាថាក្នុងពេលលោកចុះមូលដ្ឋានក្នុងទឹកដីភូមិសាស្ត្រភាគឦសានរួមមានខេត្តកញ្ចេះស្ទឹងត្រែងរតនគិរីនិងមណ្ឌលគិរីរយៈពេល2យប់3ថ្ងៃអាជ្ញាធរមូលដ្ឋានខ្លះបានផ្ដល់កិច្ចសហការឲ្យពលរដ្ឋបានជួបនិងទទួលអំណោយសប្បុរសធម៌ពីលោកក៏ប៉ុន្តែលោកថាមានអាជ្ញាធរខ្លះមិនបានសហការបានល្អនោះទេដោយតម្រូវឲ្យលោកសុំច្បាប់ទៅថ្នាក់លើរបស់ពួកគេលោកបានបន្តថានៅកន្លែងខ្លះអាជ្ញាធរមានសមត្ថកិច្ចដែលមានឯកសណ្ឋានត្រឹមត្រូវបានមកជួយការពារនិងរៀបចំសណ្ដាប់ធ្នាប់រហូតដល់ជួយលើកជំនួយជូនពលរដ្ឋចាស់ជរាស្ត្រីនិងកុមារទៀតផងទោះជាយ៉ាងណាលោកថាមានកម្លាំងស្លៀកពាក់ស៊ីវិលជាច្រើនអ្នកបានជិះម៉ូតូឡានតាមដាននិងថតសកម្មភាពរបស់លោកស្ទើរគ្រប់ទីកន្លែងដែលធ្វើឲ្យពលរដ្ឋព្រួយបារម្ភនិងភ័យខ្លាចមិនដឹងថាមនុស្សល្អឬមនុស្សអាក្រក់ឡើយតែកតិនទៅនឹងការលើកឡើងនេះអាស៊ីសេរីបានព្យាយាមសូមការបំភ្លឺពីអភិបាលខេត្តស្ទឹងត្រែងលោកមុំសរឿនតែលោកប្រាប់ថាជាប់រវល់ខ្ញុំជាប់ក្នុងមានភ្ញៀវបងសូមអធិស្ឋានដោយសារជួបទស្សនការបាទសកម្មភាពបាទ អាស៊ីសេរីក៏បានព្យាយាមសូមការបំភ្លឺពីអភិបាលខេត្តកញ្ចេះលោកវ៉ាថនអភិបាលខេត្តរតនគិរីលោកថងសាវុនអភិបាលខេត្តមណ្ឌលគិរីលោកស្វាយសំហៀងប៉ុន្តែពេលទូរស័ព្ទចូលគ្មានអ្នកទទួលនៅថ្ងៃទី28ខែវិច្ឆិកាចំណែកអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំគឿនយល់ថាមនុស្សដែលតាមសកម្មភាពលោកកឹមសុខានោះអាចជាអ្នកគ្រប់គ្រងលោកកឹមសុខាលោកអះអាងថាប្រសិនបើសមត្ថកិច្ចស្លៀកពាក់ជាស៊ីវិលគឺបន្លំខ្លួនមិនឲ្យលោកកឹមសុខាដឹងខ្លួននោះទេដោយសារមានគេតាមថតតាមអីចឹងបានន័យថាគេតាមគ្រប់គ្រងគាត់ទេខ្ញុំយល់បាទអត់ដូចត្រូវភ័យអីសោះផងតែតាមពិតអារឿងថាកម្លាំងមានស៊ីវិលលេងខ្ញុំដូចជាមិនខ្លាចទេចំនួនហ្នឹងដូចគេទៅស៊ីវិលគាត់ដឹងពីសមត្ថកិច្ចត្រង់ចំណុចណាបាទណាចុះបើសិនជាអ្នកនោះគឺថាលោកកឹមសុខាគាត់ស្គាល់សមាជិកដែលគ្រប់គ្រងគាត់ស្គាល់មុខអស់យល់ចេះណាឧទាហរណ៍ដែលថតទាំងអស់គឺសមាជិករបស់គាត់ភ័យដែរលោកកឹមសុខាត្រូវបានសមត្ថកិច្ចចាប់ដាក់នៅក្នុងពន្ធនាគារនិងបន្តឃុំខ្លួននៅក្នុងផ្ទះក្រោមបទចោទប្រកាន់ពីបទក្បត់ជាតិកាលពីឆ្នាំ2017ក៏ប៉ុន្តែកាលពីចុងឆ្នាំ2019តុលាការបានបន្ធូរបន្ថយការត្រួតពិនិត្យតាមផ្លូវតុលាការដោយអនុញ្ញាតឲ្យលោកបានធ្វើដំណើរនៅក្នុងប្រទេសតែហាមឃាត់ធ្វើសកម្មភាពនយោបាយទោះជាយ៉ាងណាប្រធានគណៈបព្វឆាំងរូបនេះទើបធ្វើសកម្មភាពតាមបណ្ដាខេត្តញឹកញាប់កាលពីខែកក្កដាឆ្នាំ2020ជាញឹកញាប់មេធាវីនិងក្រុមមន្ត្រីលោកកឹមសុខាដែលចុះមូលដ្ឋានជាមួយនឹងលោកកឹមសុខាតែងតែត្អូញត្អែរថាសមត្ថកិច្ចនិងអាជ្ញាធរមូលដ្ឋាននៅតែតាមបន្តឃ្លាំមើលរាល់សកម្មភាពលោកកឹមសុខាតែទោះជាយ៉ាងណាលោកឆៃកំខឿននិយាយថាជាទូនីតិរបស់សមត្ថកិច្ចក្នុងកិច្ចការពារភូមិឃុំមានសមត្ថភាពហើយលោកកឹមសុខាគឺជាមនុស្សស្អាតស្អំមិនត្រូវខ្លាចវត្តមានសមត្ថកិច្ចឡើយសាលាដំបងរាជធានីភ្នំពេញបានផ្អាកសវនាការលោកកឹមសុខាអស់រយៈពេលជាង10ខែមកហើយដោយសារវិបត្តិជំងឺ Covid-19 សហមេធាវីបានស្នើឲ្យតុលាការបន្តសវនាការលោកកឹមសុខាឡើងវិញ2ដងរួចទៅហើយក៏ប៉ុន្តែតុលាការមិនទាន់បើកការជំនុំជម្រះឡើងវិញនៅឡើយទេគិតចុងខែវិច្ឆិកានេះទោះជាស្ថានភាពជំងឺ Covid-19 បានធូរស្រាលជាងមុនយ៉ាងណាក្តីខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington ជាពលរដ្ឋចំនួន4គ្រួសារក្នុងចំណោមជាង 3000 គ្រួសារដែលរងផលប៉ះពាល់ពីគម្រោងសាងសង់ផ្លូវលឿនលឿននៅខេត្តកំពង់ស្ពឺបានទាមទារឲ្យអាជ្ញាធរដោះស្រាយបញ្ចប់វិវាទជាមុនសិនមុននឹងបន្តគម្រោងអភិវឌ្ឍប៉ុន្តែអាជ្ញាធរខេត្តកំពង់ស្ពឺវិញព្រមានថាបើសិនបើពលរដ្ឋណាមិនព្រមទទួលយកសំណងដែលរដ្ឋផ្ដល់ឲ្យនោះអាជ្ញាធរនឹងដកដកដេញរដ្ឋមកវិញក្នុងរូបភាពអភិវឌ្ឍចាសសេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះលោកនាងនឹងបានស្ដាប់នាពេលបន្តិចទៀតនេះលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងសំណុំរឿងរបស់មេដឹកនាំសហជីពនិងជាអ្នកខ្លំមើលបញ្ហាព្រំដែនលោករងឈុនវិញតុលាការក្រុងភ្នំពេញក្រុងបើកសវនកម្មលើអង្គសេចក្តីនៃសំណុំរឿងនេះនៅសប្តាហ៍ក្រោយจากខណៈដែលតុលាការខេត្តសៀមរាបនឹងប្រកាសសាលក្រមលើសំណុំរឿងយុវជនជាងរ៉ាពីររូបដែលរិះគន់សង្គមនៅថ្ងៃទី22ខែធ្នូខាងមុខចាមេធាវីការពីក្តីនិងមន្ត្រីសិទ្ធិមនុស្សរំពឹងថាតុលាការនឹងទម្លាក់ចោលការចោទប្រកាន់ហើយដោះលែងលោករងឈុននិងយុវជនទាំងពីរនាក់នោះឲ្យមានសេរីភាពឡើងវិញពីពួកគេពុំមានកំហុសដូចជាការចោទប្រកាន់នោះឡើយចាលោកជាតិចំណានរាយការណ៍ព័ត៌មាននេះដូចតទៅសាលាដំបងរាជធានីភ្នំពេញកំណត់ថ្ងៃជំនុំជម្រះក្តីរបស់លោករងឈុននៅព្រឹកថ្ងៃទី2ខែធ្នូខាងមុខពាក់ព័ន្ធនឹងបទចោទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដោយសារតែលោកចេញសេចក្តីថ្លែងការណ៍មួយស្តីពីដីតំបន់ព្រំដែនរវាងប្រទេសកម្ពុជានិងប្រទេសវៀតណាមមេធាវីការពារក្តីឲ្យលោករងឈុនគឺលោកជួងជងងីមានប្រសាសន៍ថាលោកនឹងកូនក្តីបានត្រៀមខ្លួនរួចរាល់ហើយដើម្បីតតាំងក្តីក្នុងតុលាការបន្ទាប់ពីទទួលបានលិខិតអញ្ជើញរបស់តំណាងអាយកាអមសាលាដំបងរាជធានីភ្នំពេញលោកសៀងហៀងលោកជួងជងងីសង្ឃឹមថាតុលាការនឹងផ្ដល់យុត្តិធម៌ដល់កូនក្តីរបស់លោកព្រោះតាមការស៊ើបអង្កេតនិងការសិក្សាសំណុំរឿងនេះលោកពិនិត្យឃើញថាកូនក្តីរបស់លោកគ្មានចេតនាឬបំណងញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនោះទេលោកបន្តថាកូនក្តីរបស់លោកគ្រាន់តែឈឺឆ្អាលរឿងព្រំដែនចង់ឲ្យរដ្ឋាភិបាលពង្រឹងកម្លាំងការពារបូរណភាពដែនដីកុំឲ្យមានការឈ្លានពានពីបរទេសនិងជួយឈឺឆ្អាលពលរដ្ឋដែលអះអាងថាពួកគាត់បាត់ដីតាមព្រំដែនប៉ុណ្ណោះអ្វីដែលគាត់ធ្វើកន្លងមកហ្នឹងគឺគាត់ឈឺឆ្អាលទៅរឿងព្រំដែនគឺគាត់អត់មានបំណងទៅញុះញង់ឬក៏បង្កឲ្យមានភាពវឹកវរក្នុងសង្គមអីគឺអត់ទេអញ្ចឹងណាហើយខ្ញុំត្រៀមដើម្បីលើកហេតុផលបង្ហាញទៅតុលាការពីការការពិសេសរបស់គាត់ហ្នឹងនិងទីមទីឲ្យតុលាការលើកលែងចោទប្រកាន់ចំពោះគាត់ពីព្រោះគាត់អត់មានបំណងទៅញុះញង់ឲ្យមានភាពវឹកវរឬក៏គាត់ក៏អត់បានប្រព្រឹត្តដោយការចោទប្រកាន់ហ្នឹងទេអញ្ចឹងអ្វីដែលខ្ញុំត្រូវត្រៀមដែលខ្ញុំត្រូវលើកហ្នឹងគឺខ្ញុំត្រៀមមកឲ្យដើម្បីទីមទីឲ្យតុលាការលើកលែងចោទប្រកាន់និងដោះលែងគាត់វិញអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរ៉ាននោះទេនៅថ្ងៃទី28ខែវិច្ឆិកាដោយទូរស័ព្ទចូលពុំមានអ្នកទទួលអាជ្ញាធរបានចាប់ខ្លួនលោករងឈុនកាលពីយប់ថ្ងៃទី31ខែកក្កដាក្រោយពីលោកចេញសេចក្តីថ្លែងការណ៍និងផ្ដល់បទសម្ភាសន៍ដល់អ្នកសារព័ត៌មានទាក់ទងនឹងបញ្ហាដីធ្លីនៅក្បែរតំបន់ព្រំដែនក្នុងខេត្តត្បូងឃ្មុំ
ក្រោយការចាប់ខ្លួននោះមានពលរដ្ឋក្រុមសកម្មជននយោបាយក្រុមកម្មករគ្រូបង្រៀននិងព្រះសង្ឃរួមទាំងយុវជនជាច្រើនអ្នកបានចេញតវ៉ាជាបន្តបន្ទាប់ទាមទារឲ្យដោះលែងលោករងឈុនវិញអាជ្ញាធរបានចាប់ខ្លួនអ្នកតវ៉ាជាច្រើនអ្នកដាក់ពន្ធនាគារជាបន្តបន្ទាប់ហើយសកម្មជនបរិស្ថាននិងអ្នកចម្រៀងរ៉េបរិះគន់សង្គមជាច្រើនអ្នកផ្សេងទៀតក៏ត្រូវអាជ្ញាធរចាប់ខ្លួនអំឡុងពេលនោះដែរគិតជាសរុបក្នុងរយៈពេលជាង1ខែក្រោយការចាប់ខ្លួនលោករងឈុនអាជ្ញាធរបានចាប់ខ្លួនមនុស្សយ៉ាងហោចណាស់20នាក់ដាក់ពន្ធនាគារដោយចោទប្រកាន់ពីបទញុះញង់ដូចគ្នាហើយភាគច្រើននៃអ្នកជាប់ឃុំទាំងនោះកំពុងរងចាំសវនាការកាត់ក្តីដោយឡែកករណីយុវជននៅខេត្តសៀមរាប2នាក់ដែលនិពន្ធនឹងច្រៀងរ៉ាប់រិះគន់សង្គមគឺលោកគៀសុគន្ធនិងលោកលងពុទ្ធារាត្រូវបានសាលាដំបងខេត្តសៀមរាបបើកសវនាការជំនុំជម្រះរួចហើយកាលពីថ្ងៃទី26ខែវិច្ឆិកាហើយតុលាការក្រុងប្រកាសសារក្រមនៅថ្ងៃទី22ខែធ្នូខាងមុខនេះឪពុកយុវជនគៀសុគន្ធគឺលោកផលគៀបានប្រាប់អាស៊ីសេរីថាតុលាការខេត្តសៀមរាបមិនអនុញ្ញាតឲ្យលោកចូលស្ដាប់ការជំនុំជម្រះរឿងក្តីកូនប្រុសរបស់លោកនោះទេក្រុមហេតុផលថាទប់ស្កាត់ជំងឺ Covid-19 ទោះជាយ៉ាងណាលោកសង្ឃឹមថាតុលាការនឹងចេញសារក្រមមួយដែលត្រឹមត្រូវនិងយុត្តិធម៌ដើម្បីឲ្យកូនរបស់លោកមានសេរីភាពឡើងវិញព្រោះកូនរបស់លោកគ្មានកំហុសនោះទេគ្រាន់តែបញ្ចេញមតិបែបសិល្បៈចម្រៀងប៉ុណ្ណោះឪពុកជនជាប់ឃុំរូបនេះរៀបរាប់ថាពេលនេះជីវភាពគ្រួសារជួបការលំបាកជាខ្លាំងបន្ទាប់ពីកូនប្រុសដែលធ្លាប់រកស៊ីផ្គត់ផ្គង់គ្រួសារត្រូវជាប់ឃុំទាំងអយុត្តិធម៌ហើយលោកត្រូវវះកាត់ភ្នែកមិនអាចធ្វើការងារអ្វីបានថែមទៀតខ្ញុំយល់ថាបើសិនជាតុលាការយុត្តិធម៌គេពិតជាសម្រាលនឹងទទួលបន្ថយពីព្រោះកូនខ្ញុំគិតថាវាមានកាត់ទៀងមិនទោះអីទេគ្រូគិតថាសិនជារិះគន់ដើម្បីស្ថាបនាមានអីគួរឲ្យកាត់សង្កិនទៅលើសង្គមឯណាគិតថាច្រៀងនៅគ្រូពិតជាអយុត្តិធម៌មែនទេព្រោះថាគិតថាតែច្រៀងចេញមតិបែបពីបទចម្រៀងមានអីគួរឲ្យពិបាកឲ្យខ្ញុំគួរចោទស្ដាយដែរដោយថាដាក់ទោសបទចោទថាជាបទអក្រិតញុះញង់ណាខ្ញុំជាដោះស្ដាយអាជ្ញាធរបានចាប់ខ្លួនយុវជនគៀសុគន្ធនិងលងពុទ្ធារាដែលនិពន្ធនឹងច្រៀងចម្រៀងរ៉ាបបង្ហោះតាមបណ្ដាញសង្គម YouTube និង Facebook រៀបរាប់ពីរឿងរ៉ាវឈឺចាប់នៅក្នុងសង្គមដូចជាអំពើអយុត្តិធម៌សង្គមបញ្ហាសេដ្ឋកិច្ចធ្លាក់ចុះពលរដ្ឋក្រីក្រដើរសុំទាននិងចំណាក់ស្រុកកាន់តែច្រើនបញ្ហាព្រំដែនសង្គមទន់ខ្សោយនិងការធ្លាក់ចុះគុណធម៌ជាដើមអាជ្ញាធរបានចាប់ខ្លួនយុវជនទាំងពីរកាលពីដើមខែកញ្ញាឆ្នាំ2020ដោយចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទអក្រិតជាអាតអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសង្សានករណាថ្លែងថាសមាគមជាតិនិងអន្តរជាតិចាត់ទុកករណីចាប់ខ្លួនលោករងឈុននិងយុវជនកន្លងមកនោះថាជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរព្រោះពួកគេគ្រាន់តែអនុវត្តសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ខ្លួនស្របតាមច្បាប់ជាតិនិងអន្តរជាតិលោកព្រួយបារម្ភថាប្រសិនបើតុលាការបន្តគុំខ្លួនលោករងឈុននិងក្រុមយុវជនបន្តទៀតនោះសហគមន៍អន្តរជាតិរួមទាំងប្រទេសប្រជាធិបតេយ្យធំៗផងនឹងបន្តថ្កោលទោសនិងដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើកម្ពុជានិងមន្ត្រីរដ្ឋាភិបាលបន្តទៀតក្នុងសង្គមនីតិជាតិតែគេមិនមានការចាត់វិធានការទេទៅលើការបញ្ចេញនូវវោហារស័ព្ទផ្សេងៗបញ្ចេញទស្សនៈអីឬក៏យោបល់អីផ្សេងៗហ្នឹងគឺមិនគួរណាមានការចាត់វិធានការបែបហ្នឹងទេព្រោះអីយើងមើលឃើញទៅប្រទេសជាតិតែយើងមើលដូចមើលសហរដ្ឋអាមេរិកអីដូចជាយករូបលោកត្រាំទៅអាក្រាតទៅអីជាដើមហើយជាសាធារណៈអីទៅទៀតអីទាំងអស់ហ្នឹងអីហើយយើងឃើញថាដូចជាមានអីធ្វើឲ្យមានការចាត់វិធានការអីផងកន្លងមកអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិជាច្រើនស្ថាប័នរួមមានក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានថ្កោលទោសជាបន្តបន្ទាប់និងទាមទារឲ្យរដ្ឋាភិបាលបញ្ជាក់អំពីមូលដ្ឋានច្បាប់និងផុសតាងនៃការចាប់និងការឃុំខ្លួនលោករងឈុនព្រមទាំងបានស្នើឲ្យរដ្ឋាភិបាលដោះលែងសកម្មជនសិទ្ធិមនុស្សនិងយុវជនទាំងអស់ជាបន្ទាន់និងដោយអត់លក្ខខណ្ឌខ្ញុំបាទចិត្តចំណានអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាយកជាទីមេត្រីអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកដែលជាសហការីធ្វើការផ្ទាល់ជាមួយលោករងឈុនមេដឹកនាំសហជីពនិងជាអ្នកខ្លំមើលបញ្ហាព្រំដែនចង់ឃើញតុលាការកាត់ក្តីសំណុំរឿងលោករងឈុននៅថ្ងៃទី2ខែធ្នូខាងមុខប្រកបដោយឆន្ទៈនុសិទ្ធិនិងយុត្តិធម៌ពិតប្រាកដលោកថាលោករងឈុនគួរតែត្រូវបានដោះលែងឲ្យមានសិទ្ធិសេរីភាពនៅក្រៅឃុំតាំងតែពីដំបូងមកម្ល៉េះលោករងឈុនត្រូវបានតុលាការចោទពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដោយសារតែលោកចេញសេចក្តីថ្លែងការណ៍មួយស្ដីអំពីតំបន់ព្រំដែនរវាងកម្ពុជានិងវៀតណាមចាយុវជនគិនប្រឡកអះអាងថានឹងប្រមូលផ្ដុំគ្នានៅសាលាដំបងរាជធានីភ្នំពេញដើម្បីតាមដានឃ្លាំមើលសកម្មភាពនេះនិងលើកទឹកចិត្តលោករងឈុននៅថ្ងៃទី2ខែធ្នូខាងមុខនេះសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងអ្នកត្រីខែសំណងនិងលោកគិនប្រឡកជុំវិញបញ្ហានេះដូចតទៅចាសូមជំរាបសួរលោកគៀនប្រឡកចាបាទជំរាបសួរបងខែសំណងជំរាបសួរបងប្អូនជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសបាទលោកគៀនប្រឡកគឺជាសហការីដែលធ្វើការផ្ទាល់អំពីបញ្ហាព្រំដែននឹងជាមួយលោករងឈុនតើលោកយល់យ៉ាងណាដែរចំពោះដំណឹងដែលថាតុលាការក្រុងភ្នំពេញនឹងក្រុងបាក់សវនាការនៅលើអង្គសេចក្តីនៅក្នុងសំណុំរឿងនេះនៅថ្ងៃទី2ខែធ្នូខាងមុខនេះគឺមានន័យថាប្រហែលថ្ងៃខាងមុខទៀតនេះដល់ហ្នឹងចាបាទមែនតើទៅខ្ញុំសូមរំលឹកអំពីការចាប់ខ្លួនលោកគ្រូរងឈុនកាលពីថ្ងៃ31កក្កដាឆ្នាំ2020ពាក់ព័ន្ធជាមួយនឹងបញ្ហាព្រំដែននៅខេត្តត្បូងឃ្មុំហើយការចាប់ខ្លួននេះគឺការចាប់ខ្លួនលោកគ្រូទាំងកណ្ដាលយប់ដែលខុសពីនីតិវិធីច្បាប់ដោយយើងដឹងហើយថាការចាប់ខ្លួននេះគឺបាទគឺចៅក្រមស៊ើបសួរហ្នឹងគឺបានបាទចោទគាត់ហ្នឹងគឺពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមបាទអញ្ចឹងយើងដឹងហើយថាការខ្លួនគឺមានការចូលរួមបាទតវ៉ាទាមទារឲ្យដោះលែងលោកគ្រូរងឈុនបាទហើយយើងដឹងហើយថាក្រោយពីដែលចាប់ខ្លួនថ្ងៃ31ខែកក្កដា2020ក្រោយពីដែលគាត់បង្ហោះនៅលើបណ្ដាញសង្គមស្ដីពីបញ្ហាព្រំដែនហើយមកដល់ពេលនេះគឺនៅថ្ងៃនេះគឺយើងដឹងហើយថាតើមានបាទព្រឹត្តិការណ៍អ្វីខ្លះកើតឡើងនៅក្នុងប្រទេសកម្ពុជាពិតជាមានភាពវឹកវរដែលបង្ក
សន្តិសុខដល់សង្គមពិតប្រាកដមែនទេហើយមកដល់ពេលនេះយើងអត់ទាន់មានឃើញបញ្ហាជាចលនាឬបះបោរប្រឆាំងមួយរដ្ឋាភិបាលណាមួយកើតឡើងទេបាទអញ្ចឹងអ្វីដែលជាការចោទប្រកាន់របស់តុលាការគឺមិនមែនជាការពិតទេហើយយើងឃើញនីតិវិធីរបស់តុលាការក្រោយពេលដែលចាប់ឃុំខ្លួនលោកគ្រូរងឈុនហ្នឹងគាត់ក៏បានដាក់ពាក្យផ្ដាច់បោះទីមួយគឺដីកានៃការឃុំខ្លួនទីពីរទាមទារឲ្យសុំនៅក្រៅឃុំក៏ប៉ុន្តែមកដល់ពេលនេះគឺនីតិវិធីរបស់តុលាការមើលទៅគឺមានភាពជាក់ស្ដែងតែម្ដងគឺដែលស្ថិតនៅក្រោមអធិបាយហើយយើងដឹងហើយថានៅថ្ងៃទី25នៅពេលដែលតុលាការបានបើកសវនាការប្រកាសសារក្រមនៅពេលនោះគឺបានបដិសេធពីការសុំនៅក្រៅឃុំរបស់លោកគ្រូរងឈុនហើយយើងដឹងហើយថាលោកគ្រូគាត់បានលះបង់ទាំងកម្លាំងចិត្តបានគាត់ជាអ្នកស្នេហាជាតិគាត់ជាបុគ្គលដែលស្អាតស្អំមិនគួរណាតុលាការធ្វើការចោទប្រកាន់ទៅលើគាត់ពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមបែបនេះទេបាទចាលោកគៀនពន្លកប្រកាសឲ្យលោកមានប្រសាសន៍បែបនេះគឺមានន័យថាចង់ឃើញលោករងឈុនមានសិទ្ធិសេរីភាពតើឲ្យតុលាការកាត់ក្តីបែបណាទៅអាចផ្ដល់យុត្តិធម៌ឲ្យលោករងឈុនមានសិទ្ធិសេរីភាពនឹងចាបាទមែនទែនទៅប្រសិនបើតុលាការពិតជាឯករាជ្យមែនមិនស្ថិតនៅក្រោមអធិបុលនយោបាយពិតមែនខ្ញុំយល់ថាតុលាការប្រកាសជាការកាត់ក្តីនេះគឺប្រកបដោយតម្លាភាពហើយនៅពេលនោះគឺនឹងយល់ព្រមឲ្យលោកគ្រូរងឈុនហ្នឹងគឺនៅក្រៅឃុំដោយសារអីជានីតិវិធីច្បាប់លោកគ្រូគាត់មានសិទ្ធិក្នុងការនៅក្រៅឃុំដោយសារអីគាត់មានទីលំនៅច្បាស់លាស់ហើយពេលនេះគឺជាសម័យកូវីដទៀតអញ្ចឹងគាត់មិនអាចទៅណាក្រៅពីប្រទេសកម្ពុជាទេអញ្ចឹងហើយតុលាការបើសិនបើពិតជាឯករាជ្យពិតប្រាកដមែនគឺខ្ញុំជឿជាក់ថាតុលាការនឹងកាត់សេចក្តីឲ្យលោកគ្រូរងឈុនហ្នឹងគឺនៅក្រៅឃុំបាទនៅថ្ងៃទី2ខែធ្នូខាងមុខនេះតើក្រមយុវជនជាពិសេសពន្លកដែលជាសហការីធ្វើការផ្ទាល់នឹងជាមួយយុវជនផ្សេងទៀតនឹងមានគម្រោងទៅគាំទ្រថ្ងៃសវនាការលោករងឈុននឹងនៅតុលាការក្រុងភ្នំពេញនឹងដែរទេចា៎បាទមែនទែនទៅតែខ្ញុំហើយនឹងសមាជិកសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាទេមានទាំងលោកគ្រូអ្នកគ្រូមានទាំងកម្មករបាទគឺនឹងរៀបចំខ្លួនដើម្បីទៅចូលរួមឃ្លាំមើលសវនាការនៅថ្ងៃទី2ខែធ្នូតុលាការកាត់ក្តីបាទគឺប្រកបដោយតម្លាភាពហើយនឹងភាពយុត្តិធម៌យើងដឹងហើយថានៅពេលដែលប្រទេសមួយបាទប្រសិនបើតុលាការស្ថិតនៅក្រោមអធិបុលនយោបាយនៅពេលនោះគឺតុលាការប្រកាសជាមិនឯករាជ្យទេហើយយើងមើលទៅសំណុំរឿងលោកគ្រូរងឈុនហើយនឹងយុវជនដែលចាប់ខ្លួនក្រោយពេលដែលលោកគ្រូរងឈុនត្រូវបានចាប់ខ្លួនប្រហែលជា20រូបជាងហ្នឹងគឺក៏ជាសំណុំរឿងមួយដែលស្ថិតនៅក្រោមអធិបុលនយោបាយដែរហើយអញ្ចឹងខ្ញុំសង្ឃឹមថាតុលាការនឹងពិចារណាឡើងវិញស្របទៅតាមរដ្ឋធម្មនុញ្ញថាតុលាការគឺជាតុលាការឯករាជ្យបានតែក្រោមបុគ្គលណាម្នាក់ឬក៏ស្ថិតតាមអធិបុលនយោបាយចាប៉ុន្តែប្រឡកដឹងហើយថារាល់ពេលដែលមានការមកតវ៉ាជួបជុំគ្នាដូចជាស្ត្រីថ្ងៃសុកនិងក្រុមប្រជាពលរដ្ឋនិងយុវជនឬក៏ក្រុមលោកគ្រូអ្នកគ្រូដែលគាត់គាំទ្រលោករងឈុននៅពេលដែលគាត់មកស្រែកតវ៉ានៅមុខតុលាការឬក៏អំពាវនាវឲ្យតុលាការដោះលែងលោករងឈុននឹងគឺតែងតែមានការរារាំងចឹងឯងតើប្រឡកមិនបារម្ភអំពីការបង្ក្រាបឬក៏ការរារាំងណាមួយទេបាទមែនទេទៅនៅក្នុងសង្គមប្រជាធិបតេយ្យការធ្វើកតកម្មឬក៏បាតកម្មដោយសន្តិវិធីដោយអហិង្សាគឺគាំទ្រដោយច្បាប់រដ្ឋធម្មនុញ្ញនៃប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យដោយកម្ពុជាច្បាប់រដ្ឋធម្មនុញ្ញក៏ចែងអំពីការធ្វើបាតកម្មនិងកតកម្មដោយអហិង្សាដែរក៏ប៉ុន្តែប្រសិនបើមានការបង្ក្រាបទៅលើបាទអ្នកដែលចូលរួមក្នុងការទាមទារតវ៉ាឲ្យដោះលែងលោកគ្រូរងឈុនឬក៏សកម្មជនបរិស្ថានសកម្មជនដីធ្លីហើយនិងជ្រៀងរឹតនិយាយពីសង្គមហ្នឹងនៅពេលនោះទាំងសហគមន៍ជាតិនិងអន្តរជាតិនឹងមើលឃើញថាទង្វើរបស់រដ្ឋាភិបាលទង្វើរបស់អាជ្ញាធររបស់ប្រទេសកម្ពុជាគឺជាទង្វើនៃប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យពិតប្រាកដមែនទេអញ្ចឹងនៅពេលនោះគេនឹងមើលឃើញថាប្រទេសកម្ពុជាជាប្រទេសមួយដែលកំពុងតែបានឈានទៅរកការលិចលង់ការបាត់បង់នៃការគោរពលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សជាមិនខានហើយខ្ញុំជឿថាអាជ្ញាធរបាទក៏ជាខ្មែរអ្នកចូលរួមក្នុងការទាមទារតវ៉ាក៏ជាខ្មែរអញ្ចឹងបាទខ្ញុំជឿជាក់ថានឹងមិនមានការបង្ក្រាបណាមួយទេទៅលើដែលចូលរួមតវ៉ាដោយអហិង្សាបាទចានេះខ្ញុំសូមអរគុណច្រើនលោកគៀនពន្លកដែលបានចូលរួមផ្ដល់សម្ភារឲ្យវិទ្យុអេស៊ីសេរីនៅពេលនេះចាសូមជំរាបលាលោកត្រឹមប៉ុណ្ណេះសិនចាអរគុណចាបាទជំរាបអរគុណច្រើនចាលោកនាងកញ្ញាទៅបានស្ដាប់បទភាពរវាងអ្នកស្រីខែសំណងនិងលោកគៀនពន្លកអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាជុំវិញរឿងសវនកម្មលោករងឈុននៅថ្ងៃទី2ខែធ្នូខាងមុខលោកនាងអ្នកស្ដាប់ជាទីមេត្រីតេតងនឹងស្ថានភាពសុខភាពរបស់សមាជិកយុវជនខ្មែរថាវរៈគឺកញ្ញាសូមេតាវិញប្អូនស្រីរបស់កញ្ញាសម្ដែងការព្រួយបារម្ភអំពីអាការៈរបួសរបស់បងស្រីដែលមិនទទួលបានសេវាព្យាបាលត្រឹមត្រូវនៅក្នុងពន្ធនាគារក្រុមគូសាស្នាសុំឲ្យមន្ត្រីពន្ធនាគារបញ្ជូនកញ្ញាមកព្យាបាលនៅមន្ទីរពេទ្យខាងក្រៅចាទោះជាយ៉ាងណាមន្ត្រីពន្ធនាគារអះអាងថាកញ្ញាសូមេតាពុំមានអាការៈធ្ងន់ធ្ងរនោះឡើយចានេះគឺជាសេចក្តីរាយការណ៍របស់លោកសេកបណ្ឌិតប្អូនស្រីកញ្ញាសូមេតាគឺកញ្ញាអេងវ៉ាន់ឌីបានឲ្យអាស៊ីសេរីដឹងថារបួសជើងរបស់បងស្រីកញ្ញាមានអាការៈធ្ងន់ធ្ងរពិតមែនមិនដូចការលើកឡើងរបស់មន្ត្រីពន្ធនាគារនោះទេកញ្ញាបារម្ភអំពីសុខទុក្ខរបស់បងស្រីជាខ្លាំងព្រោះកញ្ញាសង្កេតឃើញថាមន្ត្រីពន្ធនាគារមិនសូវអើពើនឹងអាការៈរបួសរបស់កញ្ញាសូមេតានោះទេដោយទុករហូតជើងរបស់នាងឡើងហើមមានខ្ទុះនៅតាមមុខរបួសហើយដើរមិនរួចកញ្ញាអេងវ៉ាន់ឌីលើកឡើងទៀតថាមន្ត្រីពន្ធនាគារដែលរបួសជើងកញ្ញាសូមេតាតែប្រមាណ7ធ្នេប៉ុណ្ណោះខណៈរបួសនោះអាចមានប្រមាណជាង20ធ្នេកញ្ញាបញ្ជាក់ថាកញ្ញាសូមេតាមានសុខភាពទន់ខ្សោយស្រាប់
ដូច្នេះនាងស្នើសុំឲ្យមន្ត្រីពន្ធនាគារបញ្ជូនបងស្រីរបស់ខ្លួនមកសម្រាប់ព្យាបាលបន្តនៅមន្ទីរពេទ្យខាងក្រៅដើម្បីតាមដាននិងព្យាបាលជំងឺរបស់គាត់ចំពោះខ្ញុំវិញគឺខកសារមកតែបងព្រោះអីបងខ្ញុំគាត់ជាគ្រួសារគាត់ពិបាកតាំងពីដើមហើយគាត់ជួបបញ្ហាចឹងនិយាយទៅរឿងគាត់ត្រូវបោះត្រូវអីរហូតមានគេវាយផងគ្រោះថ្នាក់ចរាចរណ៍ផងហើយគេចាប់គាត់ដាក់ក្នុងពន្ធនាគារហើយមកជួបបញ្ហាចឹងពីរួចណាមួយជំងឺគាត់រកសារស្បាយហើយនឹងជំងឺ stress គាត់ហ្នឹងយើងគាត់គ្រូបួផងបងហើយគាត់មកប្រឈមមុខនឹងបញ្ហាមុតជើងទាំងទៀតគាត់ពិបាកមែនតើកញ្ញាសូមេតាបានរអិលដួលនៅក្នុងបន្ទប់ទឹកពន្ធនាគារប៉ះទង្គិចជើងបណ្ដាលឲ្យរបួសជ្រៅដល់ឆ្អឹងតាំងពីថ្ងៃទី16វិច្ឆិកា10ថ្ងៃក្រោយមករបួសនោះបង្កជាខ្ទុះឈឺចាប់និងធ្វើឲ្យកញ្ញាសូមេតាដើរពំរួចទើបមន្ត្រីពន្ធនាគារបញ្ជូនកញ្ញាទៅព្យាបាលនៅមន្ទីរពេទ្យរុស្ស៊ីកាលពីថ្ងៃទី26វិច្ឆិកាមន្ត្រីពន្ធនាគារបានយាមកាមយ៉ាងតឹងរ៉ឹងនៅមន្ទីរពេទ្យនិងបានបញ្ជូននាងទៅពន្ធនាគារព្រៃសរវិញភ្លាមៗបន្ទាប់ពីពិនិត្យចាប់សពគ្រប់ដោយមិនអនុញ្ញាតឲ្យសម្រាប់ព្យាបាលឡើយឆ្លើយតបនឹងរឿងនេះអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោករុតសាវតាបញ្ជាក់ថារបួសកញ្ញាសូមេតាពុំធ្ងន់ធ្ងរដែលគួរឲ្យបារម្ភនោះទេហើយមន្ត្រីពន្ធនាគារមានការប្រុងប្រយ័ត្នណាស់ចំពោះបញ្ហានេះដោយមិនបណ្ដោយឲ្យកញ្ញាពិការជើងនោះឡើយកំភៃណាយើងអត់មានទុកឲ្យគាត់មានបញ្ហាអីធ្ងន់ធ្ងរដែលបង្កគ្រោះថ្នាក់ទៅថ្ងៃក្រោយទេឲ្យតែគាត់មើលទៅថាចាំបាច់ត្រូវបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យយើងនឹងធ្វើភ្លាមយើងអត់មានទុកគាត់ចោលទេកន្លងមកសកម្មជនប្រជាពលរដ្ឋនិងអង្គការផ្នែកសិទ្ធិមនុស្សមួយចំនួនធ្លាប់បានរិះគន់អាជ្ញាធររបបក្រុងភ្នំពេញជុំវិញការអនុញ្ញាតដែលមានស្តង់ដារ2ចំពោះអ្នកជាប់ឃុំក្រីក្រនិងអ្នកមានលុយមានអំណាចអ្នកជាប់ឃុំក្រីក្រនិងអ្នកទោសមនសិការមិនងាយទទួលបានការអនុញ្ញាតឲ្យមកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យខាងក្រៅឡើយទោះបីជាពួកគេមានជំងឺធ្ងន់ធ្ងរឬក៏ស្នើសុំច្រើនដបបែបណាក្តីផ្ទុយទៅវិញអ្នកជាប់ឃុំខ្លះដែលជាអក្រិតជនតែមានលុយមានអំណាចអាចទទួលបានការអនុញ្ញាតឲ្យសម្រាប់ព្យាបាលរយៈពេលវែងនៅមន្ទីរពេទ្យខាងក្រៅពន្ធនាគារនាយករងទទួលបន្ទុកសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាជនជាប់ឃុំមានសិទ្ធិដោយពលរដ្ឋទូទៅដែរក្នុងការស្នើសុំឬទទួលបាននៅសេវាព្យាបាលប្រសិនបើអាការៈជំងឺនោះត្រូវទាមទារឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យលោកស្នើសុំឲ្យមន្ត្រីពន្ធនាគារអនុវត្តឲ្យបានស្មើភាពគ្នាចំពោះអ្នកជាប់ឃុំទាំងអស់ដោយមិនត្រូវរើសអើងរវាងអ្នកមានលុយមានអំណាចជាមួយនឹងអ្នកក្រីក្រឬអ្នកទោសមនសិការនោះទេខាងពន្ធនាគារហ្នឹងបើសិនជាមើលទៅថាគាត់តម្រូវក្នុងការព្យាបាលនៅខាងក្រៅដោយគ្រូពេទ្យក្នុងពន្ធនាគារហ្នឹងគាត់គ្មានលទ្ធភាពគ្រប់គ្រាន់អាហ្នឹងត្រូវតែបញ្ជូនហើយជាសិទ្ធិរបស់ជនជាប់ចោតនិងក្រុមគ្រួសារបើសិនជាគាត់មើលទៅឃើញសារភាពគ្រួសារគាត់នឹងសាច់ញាតិរបស់គាត់នឹងមានសភាពធ្ងន់ធ្ងរនៅក្នុងការឈឺស្កាត់ហើយតាមតែព្យាបាលនៅខាងក្រៅនឹងជាសិទ្ធិរបស់គាត់ក្នុងការស្នើសុំដើម្បីឲ្យខាងពន្ធនាគារហ្នឹងតាក់ទងជាមួយនឹងអគ្គនាយកដ្ឋានឬក៏ខាងរាជអាជ្ញាហ្នឹងដើម្បីបញ្ជូនទៅព្យាបាលនៅខាងក្រៅបាទកញ្ញាសូមេតាដែលមានឈ្មោះពិតថាអេងម៉ាឡៃត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីថ្ងៃទី27កញ្ញានៅខណ្ឌច្បារអំពៅហើយបញ្ជូនទៅតុលាការដោយចោទប្រកាន់ពីបទញុះញង់បង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមការចាប់ខ្លួននេះក្រោយពីកញ្ញាសូមេតានិងយុវជនដទៃទៀតព្យាយាមប្រមូលផ្ដុំគ្នាតវ៉ាសម្ដែងមតិនៅទីលានប្រជាធិបតេយ្យថ្មីនៅខេត្តរសីកែវក៏ប៉ុន្តែគម្រោងនេះបានបរាជ័យដោយសារមានការរារាំងពីអាជ្ញាធរគិតពីខែមករារហូតដល់ចុងខែវិច្ឆិកានេះរបបលោកហ៊ុនសែនបានចាប់ខ្លួនសកម្មជននយោបាយយុវជននិងមន្ត្រីសង្គមស៊ីវិលដាក់ពន្ធនាគារជាង40នាក់ហើយដោយចោទប្រកាន់ពួកគេពីបទញុះញង់បទរួមគំនិតក្បត់ឬបទប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលជាដើមខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington ប្រជាសហគមន៍និងប្រជាពលរដ្ឋលើកឡើងថាអាជ្ញាធរខេត្តព្រះវិហារមិនបានយកចិត្តទុកដាក់បង្ក្រាបបទល្មើសព្រៃឈើទ្រង់ទ្រាយធំជាថ្មីទៀតរបស់ក្រុមហ៊ុនវៀតណាម PNT នោះឡើយចាតើសហគមន៍ព្រៃឡង់មានភ័ស្តុតាងអ្វីខ្លះទាក់ទងនឹងបទល្មើសព្រៃឈើនេះសូមលោកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពីរឿងនេះនាពេលបន្តិចទៀតនេះចាសសូមអរគុណចាលោកនាយកទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរនៅលើ Facebook ដោយរំលឹកខួប2ឆ្នាំអបអរសាទរនៃការបញ្ចូលល្ខោនខោលក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO នៅថ្ងៃទី28ខែវិច្ឆិកាអង្គការ UNESCO សម្រេចដាក់ល្ខោនខោលចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកអរូបីនៃមនុស្សជាតិក្នុងឱកាសកិច្ចប្រជុំលើកទី13ក្នុងទីក្រុងប៉ូលវីសនៃសាធារណរដ្ឋម៉ូរីសកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018ចាលោកហ៊ុនសែនថាការដាក់បញ្ចូលល្ខោនខោលទៅក្នុងបញ្ជីអរូបីនៃមនុស្សជាតិគឺជាការរួមចំណែកធ្វើឲ្យកេរ្តិ៍ឈ្មោះរបស់កម្ពុជាកាន់តែល្បីសុខសាយទូទាំងពិភពលោកហើយធ្វើឲ្យកម្ពុជាក្លាយជាតួអង្គកាន់តែលេចធ្លោថែមទៀតនៅលើវេទិកាបេតិកភណ្ឌពិភពលោកចាលោកនាងកញ្ញាជាទីមេត្រីប្រជាពលរដ្ឋចំនួន4គ្រួសារក្នុងចំណោមជាង 3000 គ្រួសារដែលរងផលប៉ះពាល់ពីគម្រោងផ្លូវលបឿនលឿននៅខេត្តកំពង់ស្ពឺនោះទាមទារឲ្យអាជ្ញាធរដោះស្រាយបញ្ចប់វិវាទសិនមុននឹងបន្តគម្រោងអភិវឌ្ឍទៅទៀតចាអាជ្ញាធរសន្យាថានឹងដោះស្រាយបញ្ហានេះក៏ប៉ុន្តែបន្តគម្រោងអភិវឌ្ឍផ្លូវនោះជាដដែលចាសូមលោកនាងកញ្ញាស្ដាប់សេចក្តីរាយការណ៍ពុស្តារបស់លោកហេងរស្មីជុំវិញបញ្ហានេះដូចតទៅ
ពលរដ្ឋរងផលប៉ះពាល់ពីគម្រោងសាងសង់ផ្លូវលបឿនលឿននិយាយថាពួកគេមិនពេញចិត្តនឹងសំណងរបស់អាជ្ញាធរដែលផ្ដល់ជូនពួកគេនោះទេព្រោះវាមានតម្លៃថោកពេកដែលមិនអាចឲ្យពួកគេយកទៅទិញដីនៅទីតាំងផ្សេងបានទេពលរដ្ឋម្នាក់រស់នៅភូមិពីមតុងឃុំត្រាញ់ត្រយឹងស្រុកភ្នំស្រួចលោកមេឃលៀងសេងឲ្យដឹងថាពួកលោកមិនព្រមទទួលយកសំណងពីអាជ្ញាធរនោះឡើយលោកថាអាជ្ញាធរបានផ្ដល់សំណងឲ្យពួកលោកនៅក្នុង1ម៉ែត្រការ៉េតម្លៃ$2និងមិនទូទាត់ថ្លៃដំណាំឲ្យលោកនោះទេនេះជាហេតុធ្វើឲ្យលោកមិនសុខចិត្តទទួលយកសំណងនេះលោកថាបើសិនបើអាជ្ញាធរនៅតែបន្តគម្រោងឈូសឆាយនៅចុងខែវិច្ឆិកាតាមការកំណត់មែនលំនៅឋានរបស់លោកសប្តាហ៍ថ្ងៃនឹងប៉ះពាល់ធ្ងន់ធ្ងរហើយសំណងដ៏តិចតួចរបស់រដ្ឋនឹងធ្វើឲ្យគ្រួសារលោកពិបាកព្រោះគ្មានលទ្ធភាពរកលុយថែមទៅទិញដីនៅកន្លែងផ្សេងបានទេលោកស្នើសុំឲ្យអាជ្ញាធរជួយអន្តរាគមន៍ដោះស្រាយជាថ្មីឲ្យមានដំណោះស្រាយល្អជាងនេះទើបលោកសុខចិត្តក្នុងអង្គប្រជុំគេហៅយើងប្រជាពលរដ្ឋប្រជុំនោះគេថាដីលំនៅឋានគេឲ្យតាមដីលំនៅឋានដីចង្ការឲ្យតាមដីចង្ការហើយដើមដំណាំដាំដុះដែលមានផលប្រយោជន៍នៅលើដីនោះគេទូទាត់សំណងឲ្យទាំងអស់ខ្ញុំអត់ដែលបានតបគាត់តែខ្ញុំសំណូមពរថាឲ្យទទួលបានដូចគេខ្ញុំនឹងទទួលយកក្រុមពលរដ្ឋចំនួន4គ្រួសារដែលមិនពេញចិត្តទៅនឹងដំណោះស្រាយរបស់អាជ្ញាធរបានដាក់លិខិតទៅសាលាខេត្តកំពង់ស្ពឺកាលពីថ្ងៃទី27វិច្ឆិកាដើម្បីស្នើសុំឲ្យអាជ្ញាធរផ្ដល់ដំណោះស្រាយសាជាថ្មីទាក់ទិនទៅនឹងដីរបស់ពួកគាត់ដែលនឹងយកទៅធ្វើជាផ្លូវលបឿនលឿនពីទីក្រុងភ្នំពេញឆ្លងកាត់ខេត្តកំពង់ស្ពឺឆ្ពោះទៅកំពង់ផែក្រុងព្រះសីហនុពលរដ្ឋបានសរសេរលិខិតដាក់ទៅអាជ្ញាធរខេត្តថាអាជ្ញាធរឃុំស្ទឹងត្រែងត្រយឹងនិងអាជ្ញាធរស្រុកភ្នំស្រួចបានហៅពលរដ្ឋទាំងអស់ដែលរងផលប៉ះពាល់ទៅប្រជុំគ្នាជាច្រើនលើកច្រើនសារមកហើយដោយឲ្យតម្លៃដីធ្លីប្រភេទរំនៅឋានដែលរងផលប៉ះពាល់តម្លៃ$4ក្នុង1ម៉ែត្រការ៉េរីឯដីប្រភេទកសិកម្មឬដីចម្ការជាប់ផ្លូវ1ម៉ែត្រការ៉េ$2និងដីចម្ការមិនជាប់ផ្លូវក្នុងតម្លៃ$1ក្នុង1ម៉ែត្រការ៉េពលរដ្ឋដដែលបានបន្តថាពួកគេមិនយល់ព្រមយកតម្លៃតាមការកំណត់របស់អាជ្ញាធរដោយសារខុសពីតម្លៃទីផ្សារខ្លាំងពេកលោកស្នើសុំផ្ដល់ដំណោះស្រាយជាថ្មីឲ្យបានជាក់ស្ដែងទៅតាមតម្លៃទីផ្សារនិងផ្អាកការឈូសឆាយរហូតដល់មានដំណោះស្រាយជាមុនសិនប៉ុន្តែមន្ត្រីអាជ្ញាធរខេត្តកំពង់ស្ពឺបានប្រមានថាបើសិនបើពលរដ្ឋមិនព្រមទទួលយកសំណងដែលពលរដ្ឋបានផ្ដល់ឲ្យតាមការកំណត់នោះទេអាជ្ញាធរនឹងលែងទទួលខុសត្រូវលើសំណងនេះនិងប្រកាសប្រើច្បាប់អសាមិកដើម្បីដកហូតយកដីមកឲ្យរដ្ឋវិញក្នុងរូបភាពអភិវឌ្ឍអភិបាលខេត្តកំពង់ស្ពឺលោកពីសំណាងបានសរសេរបញ្ជាក់នៅក្នុងសេចក្តីជូនដំណឹងរបស់អាជ្ញាធរចុះនៅថ្ងៃទី20វិច្ឆិកាថាពលរដ្ឋជាង3000គ្រួសារនៅស្រុកភ្នំស្រួចនិងស្រុកសំរោងតងបានទទួលយកសំណងពីផលប៉ះពាល់នៃគម្រោងផ្លូវលបឿនលឿនអស់ហើយនៅសល់តែចំនួន8គ្រួសារទៀតទេដែលមិនព្រមទទួលយកប្រាក់សំណងពលរដ្ឋទាំង8គ្រួសារដែលមិនព្រមទទួលយកប្រាក់សំណងតាមគោលការណ៍របស់រដ្ឋគឺរស់នៅចំណុចភូមិពីមតុងនិងភូមិព្រៃកំពងនៃស្រុកទាំងពីរទោះជាយ៉ាងណាអាជ្ញាធរបានទុកពេលឲ្យពលរដ្ឋ8គ្រួសារឲ្យរស់រើលំនៅឋាននិងទ្រព្យសម្បត្តិចេញរហូតដល់ថ្ងៃទី30វិច្ឆិកាការផុតកំណត់នេះអាជ្ញាធរអន្តរក្រសួងនឹងចាប់ផ្ដើមគម្រោងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវលបឿនលឿនដោយពុំជូនដំណឹងទៀតឡើយហើយរាល់ការខូចខាតទ្រព្យសម្បត្តិនានាអាជ្ញាធរមិនទទួលខុសត្រូវឡើយអាជ្ញាធរក៏បានប្រមានមិនឲ្យពលរដ្ឋរារាំងការអនុវត្តគម្រោងអភិវឌ្ឍនេះហើយបើសិនបើពលរដ្ឋហ៊ានរារាំងនឹងរងវិធានការតាមច្បាប់ប៉ុន្តែអាជ្ញាធរបើកផ្លូវឲ្យប្រជាពលរដ្ឋប្តឹងទៅតុលាការបើមិនពេញចិត្តនឹងការជួសឆាយនៅថ្ងៃខាងមុខនេះអភិបាលខេត្តកំពង់ស្ពឺលោកវីសំណាងប្រាប់អាស៊ីសេរីថាអាជ្ញាធរអន្តរក្រសួងបានជួលក្រុមហ៊ុនឯកជនត្រឹមត្រូវដើម្បីវាយតម្លៃដីដែលពាក់ព័ន្ធទៅនឹងគម្រោងផ្លូវលបឿនលឿនដូច្នេះលោកថាការផ្ដល់ដំណោះស្រាយដីនៅតំបន់នោះគឺមានភាពសុក្រិតល្អទោះជាយ៉ាងណាអាជ្ញាធរបានបដិសេធក្នុងការរកដំណោះស្រាយឲ្យពលរដ្ឋបន្តទៀតបើទោះបីជាចំនួនប្រជាពលរដ្ឋត្រឹមតែ4គ្រួសារបន្តតវ៉ានៅក្នុងចំណោមពលរដ្ឋជាង3000គ្រួសារក៏ដោយលោកវីសំណាងបានបន្តថាក្នុងករណីការដោះស្រាយបន្តទៀតមិនត្រូវរើគ្នាជំរឿសចុងក្រោយរបស់អាជ្ញាធរគឺប្រើប្រាស់ច្បាប់អសាមិកយើងនៅតែដោះស្រាយជូនគាត់នឹងប៉ុន្តែនៅពេលដែលការអភិវឌ្ឍទាក់ទងទៅនឹងបោះសាធារណៈបើសិនជាក្នុងករណីគាត់មិនយល់ព្រមទៅតាមអ្វីដែលជាការកំណត់ក្នុងច្បាប់អានឹងយើងអនុវត្តទៅតាមច្បាប់អសាមិកបានន័យថាសងគាត់តាមតម្លៃទីផ្សារសេរីប៉ុន្តែគាត់មិនទទួលយកតម្លៃទីផ្សារសេរីគាត់ចេះតែចង់បានតាមការទាររបស់គាត់អានឹងយើងអត់មានទេយើងទុកឲ្យគាត់ដឹងផ្ដល់ទៅតុលាការចោះហ្នឹងណាច្បាប់អសាមិកត្រូវបានអនុម័តកាលពីឆ្នាំ2010ធ្វើឡើងដើម្បីធានាថារាល់ការរឹបអូសកម្មសិទ្ធិទាំងអស់ត្រូវធ្វើឡើងតាមសមស្របនឹងយុត្តិធម៌ហើយម្ចាស់កម្មសិទ្ធិក៏ទទួលបានសំណងសមរម្យនិងយុត្តិធម៌ជាងមុនច្បាប់នេះសំដៅបម្រើផលប្រយោជន៍ជាតិនិងបម្រើដល់អភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសាធារណៈការដកហូតអនុវត្តតែចំពោះកិច្ចការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តសាធារណៈប៉ុណ្ណោះច្បាប់អសាមិកនេះមានការទទួលស្គាល់ក្នុងច្បាប់អន្តរជាតិក៏ប៉ុន្តែក្រមសិទ្ធិមនុស្សចាត់ទុកថាការប្រើប្រាស់ច្បាប់នេះគឺជាការដើរថយក្រោយនៃការទទួលបានសិទ្ធិមនុស្សទោះជាយ៉ាងណាផ្លូវលបឿនលឿនដំបងបង្អស់នៅកម្ពុជានឹងចំណាយថវិកាសាងសង់ប្រមាណជាង$2000លានសហរដ្ឋអាមេរិកគម្រោងនេះសាងសង់ដោយក្រុមហ៊ុនសាជីវកម្មស្ពាននិងថ្នល់របស់ប្រទេសចិនហើយគ្រោងនឹងបញ្ចប់ការសាងសង់រួចរាល់នៅខែកញ្ញាឆ្នាំ2022ផ្លូវលបឿនលឿននឹងចេញពីទីក្រុងភ្នំពេញនៅចំណុចខណ្ឌពោធិ៍សែនជ័យឆ្លងកាត់ខេត្តកណ្ដាលកំពង់ស្ពឺកោះកុងនិងបញ្ចប់នៅត្រង់កំពង់ផែក្រុងព្រះសីហនុដែលមានប្រវែងសរុបជិត200គីឡូម៉ែត្រផ្លូវនេះមាន4គន្លងហើយតាមគម្រោងនឹងអនុញ្ញាតឲ្យយានយន្តគ្រប់ប្រភេទអាចបើកបរល្បឿនក្នុង100គីឡូម៉ែត្រទៅ120គីឡូម៉ែត្រក្នុង1ម៉ោងផ្លូវលបឿនលឿននឹងប្រើប្រាស់សម្រាប់ដឹកជញ្ជូនផលិតផលដំណាំកសិផលកសិឧស្សាហកម្មរបស់ក្រុមហ៊ុនវិនិយោគទៅមកសម្រាប់ទីផ្សារក្នុងស្រុកនិងអន្តរជាតិតាមរយៈកំពង់ផែសមុទ្រអន្តរជាតិទឹកជ្រៅនិងអាចប្រើប្រាស់សម្រាប់ការធ្វើដំណើររបស់ប្រជាពលរដ្ឋទូទៅដែរក្នុងគោលបំណងចំណាយពេលវេលាតិចនិងឆាប់រហ័សគិតត្រឹមខែវិច្ឆិកាផ្លូវលបឿនលឿនបានសាងសង់សម្រាប់ជិត30%ហើយគេហទំព័ររបស់ក្រសួងសាធារណការនិងដឹកជញ្ជូនបានចុះផ្សាយថាក្រុមហ៊ុនចិននឹងខិតខំសាងសង់ឲ្យបានចប់តាមផែនការនៅខែកញ្ញាឆ្នាំ2022ហើយរដ្ឋាភិបាលកំពុងចរចាជាមួយក្រុមហ៊ុនវិនិយោគមួយទៀតដើម្បីសាងសង់ផ្លូវលបឿនលឿនពីខ្សែពីទីក្រុងភ្នំពេញឆ្ពោះទៅទីក្រុងបាវិតខេត្តស្វាយរៀងជាប់ព្រំដែនវៀតណាម
ពាក់ព័ន្ធទៅនឹងគម្រោងផ្លូវលបឿនលឿននេះអ្នកខ្លំមើលយល់ថាការស្ថាបនាផ្លូវលបឿនលឿនគឺជារឿងល្អប៉ុន្តែទន្ទឹមនឹងនេះអាជ្ញាធរត្រូវតែយកចិត្តទុកដាក់និងដោះស្រាយទំនាស់កុំឲ្យពលរដ្ឋរងគ្រោះព្រោះគម្រោងអភិវឌ្ឍរបស់រដ្ឋអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកបានសុផាតហៅការបង្ខំពលរដ្ឋឲ្យទទួលយកសំណងនៅក្នុងតម្លៃទាបខ្លាំងថាជាការបណ្តេញដោយបង្ខំមន្ត្រីខ្លំមើលរូបនេះជំរុញឲ្យអាជ្ញាធរខិតខំរកដំណោះស្រាយបន្ថែមដើម្បីធានាកុំឲ្យមានការរំលោភសិទ្ធិមនុស្សនិងកុំឲ្យមានការរំលោភច្បាប់តាមរយៈការបណ្តេញចេញដោយបង្ខំដោយគ្រាន់តែផ្ដោតសំណងបន្តិចបន្តួចឬកុំឲ្យមានការចាប់យកម្ចាស់ដីធ្លីដាក់ពន្ធនាគារជាដើមលោកយល់ថាអាជ្ញាធរគួរតែផ្ដោតសំណងឲ្យប្រជាពលរដ្ឋរងផលប៉ះពាល់ពីគម្រោងផ្លូវលបឿនលឿននេះដោយសមរម្យទើបពលរដ្ឋពេញចិត្តនឹងអាចទទួលយកបានដោយគ្មានសម្ពាធលោកមើលឃើញថាដំណោះស្រាយដែលល្អប្រសើរទាំងសងខាងគឺត្រូវយកគំរូតាមការដោះស្រាយករណីប៊ូឌិញឬអគារសនៅក្នុងទីក្រុងភ្នំពេញនិងការដោះស្រាយករណីវិវាទដីធ្លីរបស់ប្រជាពលរដ្ឋ175គ្រួសារនៅក្នុងខេត្តកោះកុងជាដើមហើយយើងពិចារណារកផ្លូវកណ្ដាលទាំងអស់គ្នាទៅបាទក៏មានការអីតិចបណ្ដេញគាត់ចេញឲ្យដីគាត់ខំបណ្ដេញទិញគេនឹងជាតម្លៃប្រមាណឧទាហរណ៍ឬមួយគាត់កាន់កាប់ពីយូរមកហើយអញ្ចឹងព្រោះថាបើមិនជាប៉ះពាល់ដល់សាច់ញាតិរបស់អាជ្ញាធរអីហ្នឹងវិញគឺថាតើគាត់មានកតកម្មមិនអញ្ចឹងយើងគិតទៅផ្លូវចិត្តទាំងអស់គ្នាដែលយើងជាខ្មែរទាំងអស់គ្នាវិញពលរដ្ឋមិនទទួលយកសំណងពីគម្រោងផ្លូវលបឿនលឿនប្រាប់ថាកំពុងពិភាក្សាគ្នានិងមានបំណងស្នើសុំទៅជួបអភិបាលខេត្តកំពង់ស្ពឺផ្ទាល់ដើម្បីសុំឲ្យផ្អាកការឈូសឆាយសិនព្រោះមិនទាន់មានដំណោះស្រាយសមរម្យខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកស្ដាប់ទីមេត្រីសហគមន៍ប្រៃឡង់និងប្រជាប្រដ្ឋនៅខេត្តព្រះវិហារខកចិត្តចំពោះអាជ្ញាធរខេត្តនេះថាប្រងើយកន្តើយមិនអនុវត្តច្បាប់ព្រៃឈើតែខណៈដែលព្រៃឈើកំពុងទទួលរងការបំផ្លិចបំផ្លាញទ្រង់ទ្រាយធំជាថ្មីទៀតពីសំណាក់ក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចរបស់វៀតណាមឈ្មោះ PNT ចាលោកបានសុមេតមានសេចក្តីរាយការណ៍ពឹស្ដារអំពីបទល្មើសព្រៃឈើនេះប្រជាសហគមន៍ប្រៃឡង់ខេត្តព្រះវិហារឲ្យដឹងនៅថ្ងៃទី16វិច្ឆិកាថាឈើមូលធំជាង500ដើមភាគច្រើនដើមត្បែងនិងដើមខ្លុងមានមុខកាត់2តឹករហូតដល់5តឹកប្រវែង5ម៉ែត្រឡើងទៅដែលគេកាប់ចេញពីស្រែចម្ការរបស់ពលរដ្ឋត្រូវបានក្រុមហ៊ុន PNT ប្រមូលចូលការដ្ឋានដើម្បីអាចជ្រៀកធ្វើអាជីវកម្មប្រជាសហគមន៍រស់នៅស្រុករវៀងដែលស៊ើបអង្កេតរឿងនេះគឺលោកច័ន្ទវាសនាប្រាប់អាស៊ីសេរីថាក្នុងការដ្ឋានរបស់ក្រុមហ៊ុន PNT មានសន្តិសុខនិងមន្ត្រីយោធាជាច្រើនអ្នកដែលយាមល្បាតយ៉ាងប្រុងប្រយ័ត្នមិនឲ្យមនុស្សប្លែកមុខចេញចូលតំបន់នោះឡើយលោកថាក្រុមហ៊ុនមានម៉ាស៊ីនអាចជ្រៀកឈើខ្នាតធំ4គ្រឿងនិងមានរថយន្តកែច្នៃ10គ្រឿងកំពុងធ្វើសកម្មភាពប្រមូលឈើពីខាងក្រៅចូលក្នុងការដ្ឋានក្រុមហ៊ុនលើសពីនេះទៀតសកម្មភាពអាចជ្រៀកឈើខ្នាតធំរបស់ក្រុមហ៊ុននេះអាចធ្វើឡើងបានដោយសារមានអ្នកមានអំណាចកាងនៅពីក្រោយអាជ្ញាធរអត់មានធ្វើអន្តរាគមន៍អត់មានបង្ការអីផងបាទស្មាត់ជ្រាបប៉ុណ្ណឹងនិយាយទៅគឺជាប្រជាពលរដ្ឋមិនដឹងជាប្តឹងទៅអាជ្ញាធរណាផងព្រោះគេអត់មានសកម្មអត់មានថាអត់បញ្ចេញសកម្មភាពអីផងដល់ពេលប្រាប់ទៅវាអត់ប្រយោជន៍ទេបាទតាមឃុំស្រុកអីហ្នឹងគេអត់មានអើពើនឹងរឿងនោះផងវាទៅជាសំណំសុខទៅវិញសកម្មជនបរិស្ថានរូបនេះបន្ថែមថាប្រសិនបើនៅតែបណ្ដោយឲ្យក្រុមហ៊ុននេះដំណើរការទៀតដើមឈើធំសល់ចុងក្រោយរបស់អ្នកស្រុកដុះតាមស្រែចម្ការនិងឈើក្នុងព្រៃអភិរក្សរួមទាំងព្រៃសហគមន៍ផងនិងវិនិច្ឆ័យហិនហោចនៅពេលដ៏ខ្លីខាងមុខចំណែកសមាជិកបណ្ដាញព្រៃឡង់ខេត្តព្រះវិហារលោកខេមសុខីអះអាងថាកម្មករក្រុមហ៊ុននេះបានលួចកាប់ឈើគ្រួសាររបស់លោកអស់ជិត10ដើមកាលពីពេលថ្មីនេះនិងមានពលរដ្ឋជាច្រើនគ្រួសារទៀតក្នុងឃុំរៀបរយត្អូញត្អែពីការបាត់បង់ដើមឈើធំដុះតាមដីស្រែចម្ការដែលពួកគេរក្សាទុកជាច្រើនឆ្នាំមកហើយលោកបារម្ភថាក្រុមហ៊ុនបើកការដ្ឋានអាឈើជាប់ព្រៃឡង់ងាយនឹងលួចឆ្មក់ដឹកឈើចេញពីព្រៃឡង់និងព្រៃនៅតំបន់ផ្សេងទៀតធ្វើអាជីវកម្មខុសច្បាប់ប្រជាជនគាត់អត់ហ៊ានតវ៉ាជាមួយនឹងក្រុមហ៊ុនទេដល់ក្រុមហ៊ុនគាត់មានដាស់ស្នាមពីខាងក្រសួងកសិកម្មហ្នឹងគាត់ឲ្យកាន់ពេញនឹងដៃរបស់គាត់ណាព្រួយបារម្ភថាការដាក់រោងចក្រដែលអាចជឿនៅជាប់នឹងតំបន់ព្រៃឡង់របៀបជាប់នឹងមាត់ឆ្នាំងបាយអញ្ចឹងមាត់អញ្ចឹងវាពិបាកដែរវាធ្វើឲ្យការលួចឆ្មក់ដឹកឈើចេញពីព្រៃឡង់ហ្នឹងចូលទៅក្នុងក្រុមហ៊ុននឹងបានដោយរលូតអាស៊ីសេរីបានព្យាយាមតាក់ទងអភិបាលខេត្តព្រះវិហារលោកប្រាក់សវណ្ណដើម្បីសុំការបំភ្លឺរឿងនេះក៏ប៉ុន្តែជំនួយការរបស់លោកលើកទូរស័ព្ទជំនួសហើយប្រាប់ថាអភិបាលខេត្តកំពុងរវល់ប្រជុំបងអាចតាក់ទងទៅលេខសាលាខេត្តយើងមានលេខរដ្ឋបាលទីប៉ោះបងមានផ្លូវការរបស់យើងបងអាចចូល check ចូលក្នុងហ្នឹងទៅផ្ដល់ព័ត៌មានលេខអ្នកនាំពាក្យជូនបងហើយណាឥឡូវឯកឧត្តមគាត់ជាប់ប្រជុំបានចំណែកអ្នកនាំពាក្យក្រសួងកសិកម្មលោកស្រីវុធីមិនលើកទូរស័ព្ទអាស៊ីសេរីឡើយនៅថ្ងៃទី16វិច្ឆិការីឯអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភក្ត្រាមានប្រសាសន៍ថាព័ត៌មានដែលក្រុមសកម្មជនបរិស្ថានរកឃើញជារឿងមិនពិតនិងបំភ្លៃព័ត៌មានលើបញ្ហាព្រៃឡង់លោកថាមន្ត្រីឧទ្យានុរក្សបានសហការស្អិតរមួតជាមួយគម្រោងព្រៃឡង់បៃតងរបស់ USAID និងសហគមន៍តំបន់ការពារធម្មជាតិការពារធនធានធម្មជាតិដោយការទទួលខុសត្រូវខ្ពស់បន្ថែមពីនេះគំនរឈើដែលសកម្មជនបរិស្ថានរកឃើញនោះជាឈើដែលក្រុមហ៊ុនប្រមូលផលក្នុងអនុតំបន់ចំនួន4ទីតាំងផ្សេងគ្នាក្នុងបរិវេណដីសម្បត្តិសេដ្ឋកិច្ចរបស់ក្រុមហ៊ុន PNT ទោះជាយ៉ាងណារដ្ឋបាលព្រៃឈើកាលពីថ្ងៃទី13វិច្ឆិកាបានចេញសេចក្តីប្រកាសព័ត៌មានមួយបំភ្លឺថាក្រសួងកសិកម្មបានអនុញ្ញាតឲ្យក្រុមហ៊ុន Michael Logistics បង់ថ្លៃសួយសារនិងបុព្វលាភជូនរដ្ឋដើម្បីប្រមូលឈើក្នុងអនុតំបន់2 3និងអនុតំបន់4ក្នុងដីសម្បត្តិសេដ្ឋកិច្ចរបស់ក្រុមហ៊ុន PNT លើពីនេះទៀតក្រុមហ៊ុន Michael Logisticsទើបតែប្រមូលឈើនៅថ្ងៃទី12ខែវិច្ឆិកាប៉ុណ្ណោះទោះជាយ៉ាងណាក្រុមអ្នកខ្លំមើលបរិស្ថាននិងសហគមន៍ព្រៃឡង់ចាត់ទុកលិខិតនេះជាលេសដោះសារយករួចខ្លួនព្រោះឈើដែលក្រុមហ៊ុនកាប់មិនស្ថិតក្នុងបរិវេណដីក្រុមហ៊ុន PNT នោះទេ
ពួកគេចោទថាមន្ត្រីរដ្ឋបាលព្រៃឈើអាជ្ញាធរពាក់ព័ន្ធនិងក្រុមហ៊ុនកំពុងខុបខិតគ្នាប្រព្រឹត្តអក្រិតកម្មព្រៃឈើខ្នាតធំជាថ្មីទៀតផ្ទុយពីការបដិញ្ញាចិត្តរបស់ប្រមុខរដ្ឋាភិបាលនិងមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកសៅសុខាក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ច PNT ទទួលសិទ្ធិវិនិយោគរយៈពេល70ឆ្នាំលើផ្ទៃដីជិត 8,000 ហិកតាចាប់តាំងពីឆ្នាំ 2010 ក្រុមហ៊ុននេះវិនិយោគដំណាំខ្លឹមច័ន្ទស្វាយចន្ទទីនិងដំណាំរំសំផ្សេងទៀតស្ថិតក្នុងស្រុករវៀងខេត្តព្រះវិហាររីឯនាយកប្រតិបត្តិរបស់ក្រុមហ៊ុននេះជាជនជាតិវៀតណាមឈ្មោះផាន់ហួណាមរបាយការណ៍របស់សហគមន៍ព្រៃឡង់បង្ហាញថាក្រោយពីមានវត្តមានក្រុមហ៊ុន PNT មានពលរដ្ឋជិត 1,000 គ្រួសាររស់នៅក្នុងឃុំចំនួន3ក្នុងស្រុករវៀងរងគ្រោះដោយសារបាត់បង់ដីស្រែចម្ការលើសពីនេះក្រុមហ៊ុនបានធ្វើសកម្មភាពឈូសឆាយដីព្រៃបំពានចូលដីស្រែចម្ការរបស់អ្នកស្រុកជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំ 2014 រហូតដល់ពេលនេះមានពលរដ្ឋតិចតួចបំផុតទទួលបានដំណោះស្រាយពីអាជ្ញាធរមូលដ្ឋានក្នុងរឿងចំនួនដីធ្លីនេះសហគមន៍ព្រៃឡង់ថាក្រុមហ៊ុនវៀតណាមមួយនេះពុំឃើញមានអភិវឌ្ឍអ្វីក្រៅពីការកាប់ឈើធ្វើអាជីវកម្មចាប់តាំងពីឆ្នាំ 2014 និងបើកការដ្ឋានអាឈើទ្រង់ទ្រាយធំជាប់ព្រៃឡង់រីឯអាជ្ញាធរមូលដ្ឋានខេត្តព្រះវិហារមិនហ៊ានអនុវត្តច្បាប់និងបង្ក្រាបបទល្មើសលើក្រុមហ៊ុននេះទេអាស៊ីសេរីបានព្យាយាមតាក់ទងแนะនាំពាក្យគណៈកម្មាធិការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើលោកអេងហ៊ីដើម្បីសុំការបំភ្លឺរឿងនេះតែទូរស័ព្ទហៅចូលជាច្រើនដងគ្មានអ្នកទទួលចំណែកតំណាងក្រុមហ៊ុន PNT ក៏មិនអាចតាក់ទងបានដែរមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមអាត់ហុកលោកប៉ែនប៊ុនណាថ្លែងថាក្រសួងកសិកម្មនិងអាជ្ញាធរខេត្តព្រះវិហារគួរតែបកស្រាយឲ្យបានច្បាស់ចំពោះអក្រិតកម្មព្រៃឈើទាំងនេះដើម្បីជំរះមន្ទិលលោកថាក្រុមហ៊ុនគ្មានសិទ្ធិកាប់ឈើក្នុងដីស្រែចម្ការរបស់ពលរដ្ឋនោះទេហើយករណីនេះក្រុមហ៊ុននិងអាជ្ញាធរជំនាញត្រូវតែទទួលខុសត្រូវខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីលោកអ្នកស្ដាប់ទស្សនិកត្រីកាប់ផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍យ៉ាងនាងខ្ញុំម៉ៃសុធីនីព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា